ណាគេអញ្ចឹងហ្នឹងមានទីច្រើនខ្លាចដល់បានមួយជួបបាទសាធុបាទជួយគុណមកដល់បាទបាទគុំទៅទៀតណាបាទអរគុណសម្រាប់ទីស្ដាយលោកចប់ក្រមកពេលទៅសំរកមកមុនទទួលលោកហ្នឹងខ្ញុំមិនដឹងអានេះមកប្រហែលថ្ងៃហើយមកវិញមិនដឹងទេគាត់ដល់ដល់ទៅខ្ញុំបាញ់អមយកអាចារ្យមកមកបានមករបាននេះទៅទូអត់តាំងអាចកោឡាអបគុណបានមកជួបនេះបានមកអត់បានស្គាល់នេះទេបានទាំងដំណឹងលើទៅតាម YouTube ហើយកំបានមកបន្តលើគុណគុណមកខែតាមហ្នឹងណាលោកខែត្រូវវិញអត់គុណចាំគុំរឹងអបរតកោខ្ញុំហៅហៅទៅហើយគេមិនអាចថាដែលដើមខេតនេះវាខេតស្ប្រាតតាមខ្ញុំហើយបច្ចុប្បន្ននេះជាវៀតណាមគឺផ្លាស់ប្ដូរមកខេតតាឡាគេប្ដូរឈ្មោះអមគុណណាណាថតហើយជាអស់កណ្ដាបាន
លសំតាមសំបានជ្រើសរើសអឺយកទៅមកបានបានមិនបានអពុលតែតាមនេះរបស់ទីជួយគុណគុណចូលបាក់ក្រែកណាអស់ពេញចិត្តមិនថាយកទៅបាក់ក្រែកណាកែតសាចូលជាងតែបងអត់ព្រឹងទៅតាមយ៉ាងមកអឺតើជាប់ទៅណាខ្ញុំកាន់នេះកាន់នេះមកជាងអឺណាយានជំនីណាយានជំនីក៏ទៅណាជំនីហ្នឹងទៅណាអូណាអូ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 អ